unboxing សភើពីខាងបងអំណាចអក្សរានិងខាងបងសច្ចៈអ្នកគ្នាមកសើបានថតវីដេអូទេដោយសារខ្ញុំឈឺភ្នែកពីអតីតហើយអ្នកគ្នាអញ្ចឹងទៅខ្ញុំបានថតវីដេអូឲ្យទាំងអស់តោះរៀងធូរបន្តិចទៅខ្ញុំមកថតប៉ុន្តែត្រូវពាក់បន្តាការពេលពលឺអីចឹងណាហើយទី1គឺបានមកពីខាងបងអំណាចអក្សរាកូនក្រមុំឈៀងហូអូនឹងក្រៅអ្នកគ្នានឹងក្រៅព្រោះថ្នោតកម្ៅមកអត់សូវបែកក្រហមហ្មងនេះណាឡងស្អាតណាពេលខាងនេះគេដាក់អំណាចអក្សរាអូប្រអប់ស្អាតណាវ៉ាវអ្នកគ្នាពេលយើងបើកឡើងណែគឺមានស្រទាប់កាកឡាបប៉ុន្តែស្រទាប់នេះស្រទាប់ជ័រណាប៉ុន្តែវាស្អាតជាអ្នកចេះថតណាអ្នកគ្នាគេយកស្រទាប់ហ្នឹងយកទៅធ្វើ prop កាន់តែស្អាតទៀតវាជាចំណងជើងណាផ្លេកពណ៌ដូចប្រអប់ហ្នឹងចឹងស្អាតណាកូនក្រមុំឈាមខិតថ្លែងអំណរគុណពីអ្នកនិពន្ធណាអ្នកគ្នាឡើងស្អាតខ្ញុំអត់បានអានទស្សនាគាត់ទេនេះអូយជូតម៉ែអ្នកគ្នាដោយសារមានបកាគាត់ពីទូដល់ពេលអញ្ចឹងទៅមកដំបូងខ្ញុំស្មានតែគាត់ផុសតាដល់ពេលយូរទៅបានខ្ញុំដឹងថាបងពីទូស្អីតាគាត់របៀប teaser សាច់រឿងឲ្យយើងនាងកុំសង្ឃឹមថានាងអាចប្រើប្រាស់ជីវិតដ៏មានសេចក្តីសុខទៅរៀបការជាមួយបុរសដែលនាងស្រឡាញ់បានឯសោះ Han Soo-hee នាងត្រូវយកឈាមរបស់នាងមកបូជាសពប្អូនរបស់ខ្ញុំអញ្ចឹងបានកូនក្រមុំឈាមប្រអប់ជៀនមែនអូហូអ្នកគ្នាប្រអប់ជៀនពីរពងពណ៌ក្រហមណែឃើញអត់ខ្ញុំដោះជៀននេះចាញ់សិនចឹងណែអ្នកគ្នា Will you marry me yes ហើយតបមកគឺយើងទទួលបានបូកូនក្រមុំមួយ unboxing នេះសុបាយមកមានជៀនហើយមានអានេះទៀតនេះគេតែគ្នាបាននំទៀតឆ្ងាញ់អាសិខាណូតមួយទៀតអេសាស៊ីវ៉ាអ្នកគ្នាអេតាស៊ីវ៉ាទូប្រុសនេះក៏យ៉ាប់ណាខ្ញុំអត់ចង់អេតាស៊ីវ៉ាមួយអ្នកគ្នាស្រឡាញ់តែគ្មានលក្ខខណ្ឌអត់ទោសរាល់ទាំងវើទូប្រុស poster ដ៏ស្រស់ស្អាតពីរនេះអ្នកគ្នាសូម្បីតែ poster ផាត់គាត់ក៏លក្ខណៈគ្រឿងផ្លេកណានិយាយទៅស្អាតហ្មងហើយណាវ៉ាវបុកម៉ាក់ស្អាតម៉េចបុកម៉ាក់នេះរុកតួវ៉ាវសូឈាមឡើងក្រហមហ្មងអ្នកនរគ្នាអានេះសវក cover ណាអូអ្នកគ្នាសូម្បីតែសវក cover ចំណងជើងក៏គាត់អុកផុសដែរហើយនេះគ្រឿងផ្លេកទៀតវ៉ាវស្អាតណាស់ខាងក្នុង cover របៀបចាស់ហ្មងអូហើយខាងក្រោយมันមានរូបបន្តិចចេះវិញពីកែមខាងនេះអូស្អាតម៉េចអូខាង unboxing យូរស្មានម៉េចណាវ៉ាវពេលយើងបាក់មកកូនក្រមុំឈាមខាងក្នុងមានរូបនេះមួយទៀតផ្ដើមរឿងគាត់មាន stem អំណោយអក្សរានេះ stem ផុសលុយម៉េចអូអ្នកនរគ្នាខ្ញុំទទួលបានសារពីអូន Cherry នៅខាងក្រោយនេះចាអ្នកគ្នារឿងនេះគឺជារឿងរបស់មនុស្សពេញវ័យ18ឆ្នាំឡើងអញ្ចឹងបើយើងអត់តគ្រប់អាយុទេយើងទុកសិនទៅគ្រាន់តែខ្ញុំ unboxing លេងទៅហើយសភៅហ្នឹងគឺមាន348ទំព័រអ្នកគ្នាក្របរឹងហើយមានអានេះ cover ពីក្រៅមួយទៀតអញ្ចឹងយើងបានទាំងពីរមកគ្នារូបខុសគ្នាអញ្ចឹងហ្មងគឺថាស្អាតតែម្ដងជាពិសេសគឺក្របផ្លេកដែលជា signature របស់ខាងអំណាចអក្សរាកូនក្រមុំឈាមសរសើរតែបងពីទូមកពីខាងអំណាចអក្សរាមករឿងទី2គឺជារឿងរបស់បងយមរាជដែលគាត់ផ្ញើឲ្យខ្ញុំតែខ្ញុំអត់បានបើកដោយសារឈឺភ្នែកគេ unboxing អស់ហើយអ្នកគ្នាហើយខ្ញុំតែបានឃើញប្រអប់ទេមានប្រអប់ពណ៌ខ្មៅហើយពេលយើងបើកឡើងគឺប្រអប់មកតង់ទៀតអ្នកទាំងអស់គ្នាចង់ន័យថាគាត់អត់ចោល signature ផុសគាត់អាពណ៌ខ្មៅហ្នឹងទេទោះបីជាមានអាប្រអប់នេះក៏ដោយណាអ្នកគ្នាមកមាសឡើងមាសហ្មងបើខ្ញុំមានសក់ពណ៌មាសខ្ញុំពាក់បាត់ហើយនេះអូបាត់ចេញមកគឺធ្វើថាឃើញបងប្រុស1ម៉ែត្រ90ជាង
គាត់មិនមែនកាយជាងអ្នកគ្នាខ្ញុំអត់ចាប់អារម្មណ៍ទេដោយសារខ្ពស់ពេកបាក់ឈោងហ្នឹងអ្នកគ្នាសម្បីតែពេលចង់ឆ្លោះញ៉ាំមួយគេក៏បាក់ឆ្លោះដែរខ្ពស់ពេកអូគេដាក់តាំងចាអ្នកគ្នាអូលយម៉ែបានហងប្រូម៉ែតកាយជាងដាក់តាំងទៀតពេលខ្ញុំឃើញ poster ក្នុងដំបូងគូថាស្អាតមែនតើហ្មងតួស្រីខ្ញុំចាប់អារម្មណ៍តួស្រីជាងតួប្រុសទៀតអ្នកគ្នាមកហុកនេះហុកខ្ញុំស្រឡាញ់រូបហ្នឹងជាងគេអាហ្នឹងរូបនៅលើ cover អ្នកគ្នាអញ្ចឹងពេលខ្ញុំបើកមកខ្ញុំឡើងវ៉ាវអ្នកគូនេះគឺថាលេងមកអស់ដៃតែម្ដងពុកម៉ាក់Oh my god អ្នកគ្នាខ្ញុំចូលចិត្តពុកម៉ាក់អញ្ចឹងមើល3អ្នកគ្នាមើលក្បាច់ចាវ៉ាវទទួលបានបតោ2អ្នកគ្នាខ្ញុំមានអារម្មណ៍ថាបតោនេះគឺជាបតោ customize សម្រាប់រឿងហ្នឹងហ្មងខ្ញុំទទួលបានបតោ2រាល់ថ្ងៃខ្ញុំញ៉ាំផ្កាឈូកសភៅមហាសែនស្អាតក្របរឹងរបស់យើង spray កែមទៀតអ្នកគ្នានេះខាងក្រោយកែមនេះគឺរូបដំរីហើយរបៀបពណ៌មាសណាមកយើងបើកមើលមានតួ2នាក់ហ្នឹងតួប្រុសឈ្មោះទេពប៉ុណ្ណារាយតួស្រីឈ្មោះសុពណ៌មេលាជាអ្នកណាគេអត់ដឹងអីរឿងហ្នឹងគឺជាខ្សែស្រឡាយទី2បន្ទាប់ពីរឿងរាហុអសុរិនអញ្ចឹងរាហុអសុរិនហើយគឺរឿងទេពប៉ុណ្ណារាយហ្នឹងអ្នកទាំងអស់គ្នាទេពប៉ុណ្ណារាយមានកំណើតជាទេពអសុរៈតែកណ្ដាលមនុស្សជាអ្នកគ្រប់គ្រងនាដែនចម្ពោះទ្វីបគេរស់នៅដោយភាពស្ងប់ស្ងាត់និងថ្កល់ដោយសម្បត្តិអត់សរសៃតែជីវិតដ៏ស្ងប់ស្ងាត់នោះត្រូវបានបំផ្លាញក្រោយនេះទទួលពរជ័យពីស្ដេចសកទេវរាជដែលនោះគឺជាការទទួលយកការជោគសការចេញពីកំណត់ទឹកនេត្រាព្រះឥន្ទ្រាធិរីព្រមទាំងមានកំណើតទេពធីតាមួយអង្គតំណាងដល់ជ័យជំនះនិងសេចក្តីសុខនៅក្នុងនោះផងតើនាងជាទេពធីតាតំណាងសេចក្តីសុខឬសេចក្តីទុក្ខឲ្យប្រកបមាន409ទំព័រផើហ្នឹងគឺអាចបានគ្រប់វ័យអ្នកគ្នាអត់មានបំរាមអីទេទេពប៉ុណ្ណារាយសរសេរដល់បងយមរាជមកពីខាងសច្ចៈថ្ងៃហ្នឹងគឺយើងទទួលបានសភៅ2នេះគឺថាលយតែម្ដង hard cover ទាំងពីរ spray cam ពាត់ជុំវិញហើយគឺជាសភៅចេញថ្មីទៀតកប់សេរីតែម្ដងអរគុណបង